បាទសួស្តីសួស្តីអ្នកទាំងអស់គ្នាបាទអញ្ចឹងដូចថ្ងៃនៅក្នុង content របស់យើងបាទមេតិការបស់យើងគឺថ្ងៃនេះយើងនឹងបង្ហាញអំពីមេរៀនដំបូងដែលយើងជជែកនៅក្នុងលក្ខខណ្ឌមួយជា basic បាទគឺយើងនឹងជជែកអំពីតើយើង calculate ឬក៏ define ទៅលើអនុភាពសរុបនឹងយ៉ាងម៉េចអនុភាពអសកម្មនឹងយ៉ាងម៉េចហើយនឹងអនុភាពសកម្មនឹងយ៉ាងម៉េចអញ្ចឹងណាបាទអញ្ចឹងនៅក្នុងនេះយើងខ្ញុំកាត់ចេញពីអ៊ីនធឺណិតមកដោយសារវាជា general ទេបាទជា basic ទេបាទអនុភាពសរុបយើងហៅថា S ហ្នឹងបាទវាស្មើនឹង OE បាទនឹងសម្រាប់ monophar ហើយបើសម្រាប់ biphar យើងគាត់ថាគុណនឹងរឹស3មកទៀតមកបាទហើយគុយហ្នឹងក៏ដូចគ្នាបាទគុយស្មើនឹង OE siniphi បើ biphar គុណនឹងរឹស3មកបាទហើយអនុភាពសកម្ម P ស្មើនឹង OE coffee បាទ monophar ថែម biphar យើងគុណនឹងរឹស3ដូចគ្នាបាទហើយនេះអនុភាពសរុបហ្នឹងវាស្មើនឹងរឹសនៃអនុភាពសកម្មP បូកនឹងអនុភាពអសកម្មដូចជាការ៉េបាទឬក៏យើងអាចសម្រាយមួយផ្នែកទៀតថា S ការ៉េស្មើនឹង P ការ៉េបូកនឹងគុយការ៉េបាទឬក៏ស្មើនឹងបើយើងហៅគុយណាស្មើនឹងរឹសនៃ S ការ៉េដកនឹង P ការ៉េបាទអញ្ចឹងនេះខ្លីៗជាជំហានដំបូងដែលយើងចង់រំលឹកទៅលើ basic បាទទៅលើ basic តិចហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយណាខ្ញុំ consider ថាអ្នកទាំងអស់គ្នាសុទ្ធតែអ្នកមាន basic ផ្នែកអគ្គិសនីយើងដឹងហើយណាអញ្ចឹងបាទអញ្ចឹងទៅផ្នែកបន្ទាប់យើងនឹងជជែកអំពី design load schedule ហើយនឹងទៅផ្នែកចុងក្រោយគឺយើងនឹងបង្ហាញអំពី calculation sheet ជាក់ស្ដែងដែលយើងប្រើនៅក្នុងការងារណាដែលយើងអនុវត្តនៅក្នុងការងារជាក់ស្ដែងណាបាទអញ្ចឹងបាទយើងត្រឡប់ទៅចំណុចទី2ពាក់ព័ន្ធជាមួយនឹង design load schedule បាទអញ្ចឹងអានេះយើង list down វាមិនអញ្ចឹងបាទព្រោះនៅក្នុងការអនុវត្តការងារបច្ចេកផ្លូវការយើងហៅថាបច្ចេកស្តង់ដារណាដែលមាន consultant មានអីទៅហ្នឹងគឺគេយើងតែងតែមានហើយយើងធ្វើជា design load schedule ឬក៏យើងហៅថា design criteria ណាបាទអញ្ចឹងយើងមានបង្ហាញមកដូច socket អីយើងដាក់180 W ណាមួយកែងណាមួយកែងឬក៏យើងហៅ single ហ្នឹង2កែងឬក៏យើងហៅ10ផ្លេចហ្នឹង180 W ដែរចឹងបាទហើយនេះយើងសូទៅលើ reference ដូចខ្ញុំដាក់នេះគឺខ្ញុំយក reference ពី NEC បាទពី NEC មកណាហើយហ្នឹងហើយចុះមកក្រោមគឺសុទ្ធតែជាប្រភេទ load ដែលយើង detail ជាក់ស្ដែងនៅក្នុងនេះខ្ញុំយក load ដែលយើងប្រើប្រាស់នៅក្នុងunit របស់ condo ណាបាទជាប្រភេទ unit condo នៅក្នុងបច្ចេកបាទបច្ចេកនេះជាក់ស្ដែងទៅគឺបច្ចេកនេះធំដែរ20 30ជាន់ដែរណា condo ហ្នឹងអញ្ចឹងខ្ញុំរំលេចមកជ្រុងយកមកជជែកដើម្បីឲ្យវាងាយយល់ហើយយើងងាយmove further ចាប់ទៅលើការកណនា basic ឲ្យបានជាជំហានដំបូងអញ្ចឹងសិនណាបាទអញ្ចឹងអានេះខ្ញុំគិតថាដូចជាមិនអីទេគ្នាយើងមើលយល់ហើយបាទដាក់យល់អីអាច comment សួរបាទអាច comment សួរខ្ញុំនឹងជាយាម respond ទៅវិញបាទអញ្ចឹងខ្លីៗប៉ុណ្ណឹងសម្រាប់ផ្នែកទី2ដែលយើងជជែកទៅលើ design load schedule បាទហើយនេះទៅលើផ្នែកសំខាន់ដែលយើងអនុវត្តជាក់ស្ដែងប្រចាំថ្ងៃអញ្ចឹងខ្ញុំចង់បញ្ជាក់ដែរថា form នេះឬក៏យើងហៅថា format calculation នេះគឺជាformat មួយដែលខ្ញុំប្រើប្រាស់ហើយក៏ដូចជាការប្រើប្រាស់ទូទៅមិនមែនតែខ្ញុំទេប្រើប្រាស់ទូទៅនៅក្នុង project standard project ផ្លូវការអញ្ចឹងណាអញ្ចឹងមិនថាជាការងារផ្លូវការគឺយើងប្រើ format របៀបហ្នឹងបាទព្រោះជា experience សូម្បីទាំងការខ្ញុំនៅរៀនឬក៏ខ្ញុំចេញធ្វើការដំបូងយើងអត់ដឹងទេថាតើអាការរៀប format រៀបអីឲ្យវាត្រូវ standard វាត្រូវគោលការណ៍ទូទៅដែលគេប្រើប្រាស់ហ្នឹងយើងរៀបយ៉ាងម៉េចហ្នឹងយើងអត់ដឹងទេបាទអញ្ចឹងឥឡូវនេះខ្ញុំចង់រំលេចបន្តិចដែរថានេះគឺជា format មួយដែលយើងប្រើនៅក្នុងការងារផ្លូវការបាទយើងនិយាយមកថាជាការងារផ្លូវការអញ្ចឹងយើងអាច study ហើយរៀបតាមហ្នឹងកែកុនអីថែមថយទៅតាមចំណង់ចំណូលចិត្តខ្លួនឯងអញ្ចឹងអីទេបាទអញ្ចឹងដូចយើងឃើញស្រាប់នៅក្នុងនេះគឺបានន័យថានៅក្នុង form នេះខ្ញុំសូម roughly បង្ហាញដោយសារវាមាននៅក្នុង form ឲ្យយើងយល់ណាបាទនៅក្នុងនេះយើងមានយើងបង្ហាញចំនួន sequence បាទ sequence number ឬក៏ circuit breaker number ហ្នឹងហើយយើងមាន12 disjunctor នៅក្នុងទូនេះមួយហើយទូនេះតាមពិតទៅវាជាទូ control ទូ switchboard បាទជាទូ switchboard នៅក្នុង tenant ជាប្រភេទ condo ណាបាទ DB tenant នៅជាន់ទី5អីចឹងទៅបាទអញ្ចឹង DB នេះគឺជា DB នៅក្នុងcondo ណានៅក្នុង unit condo មួយដែលខ្ញុំធ្វើនៅក្នុង project ដូចខ្ញុំរៀបអញ្ចឹង20 30ជាន់ជាងហ្នឹងខ្ញុំលើកយកមកឆុងមកបង្ហាញបាទអញ្ចឹងនៅក្នុងនេះយើងបង្ហាញចំនួន disjunctor ណា CB pole របស់វាប្រហែល pole 1 pole ឬក៏2 pole 3 pole អីចឹងណា4 pole អីចឹងទៅ
hai này cái gì trip current rating bỏ circuit breaker bỏ xuống hai này cái gì circuit breaking capacity bà 6k bà hai này low description hai này chỉ power consumption bà power consumption hồi anh ấy cái chấm nón bà đội pool đến cho mình pool đọc bị crop hay mà crop đọc 1W để chẳng á bà chắc là dân to tiếp bà chứ mà lần này cái này dân đã máu lâu dân miền này là chẳng á pool pre plương To Calculate dần vào cool kitchen hood microwave water heater FCU CDU bên chẳng má bà hai anh ấy cái chi power consumption bàอุปกรณ์mũi bà dân cái chữ vát hai anh ấy cái chi chấm nón chắcประเทศบอลมายังฝึกเขาตะลือกาโรอ่านพิบสักกรรมมันอ่านพิบสรุปจังนั้นนะจังยังจะอ่านพิบสักกรรมโดยสายยัง list down ตัวนี้chỉอ่านพิบสักกรรมจังนั้นนะยังกิจจิวัตยังแต่พี่ยังโรอ่านพิบสักกรรมสรุปบ่คืองี้ที่ยังโยอ่านพิบสักกรรมบ่ยูนิตมือม้ายังคนนึงจำนวนจังบ่จังยัง apply โดยที่นี่ต่างจังนั้นนะบ่จังยังบานđầm lái anh phiệp sắc cảm cái chiếc kilowatt này thôi đặc biệt dương hậu anh phiệp srop bà dương hậu anh phiệp srop chứ visma năng bây giờ cái từ lời basic visma năng cái f visma năng oe dân mà đấy hay p visma năng s con năng cầu phi bà chẳng đặc biệt dương hậu s đặc biệt là dương đằng p hay dương hậu s chẳng s visma năng p chạy năng coffee បាទចែកនឹង coffee អញ្ចឹងតម្លៃអ្នកទេ2នេះខ្ញុំចងនេះ coffee ស្មើនឹង 0.85 ហ្នឹងណាបាទអញ្ចឹងយើងបានតម្លៃ S ហើយហ្នឹងហើយអញ្ចឹងយើងធ្វើអញ្ចឹងដូចគ្នាពីលើដល់ក្រោមណាហ្នឹងហើយ S ស្មើនឹង P ចែកនឹង coffee បាទអញ្ចឹងបាទយើងដឹង P យើងដឹង S ចុះយើងរកគុយយើងរកធ្វើម៉េចអញ្ចឹងត្រឡប់ទៅរូបមន្តរបស់យើងគុយស្មើនឹងរឹសនៃ S ការ៉េដល់ P ការ៉េណាអញ្ចឹងយើង apply តាមរូបមន្តហ្នឹងមកបាទគុយស្មើនឹងរឹសនៃ S ការ៉េបាទ S ការ៉េ K7 ដល់នឹងរឹសនៃ P ការ៉េបាទ J7 ហ្នឹងហើយអញ្ចឹងយើង apply ដូចគ្នាអញ្ចឹងមកបាទពីលើដល់ក្រោមណាស្រួលទេបាទនិយាយថាវា basic ដំបូងស្រាលហ្នឹងហើយខ្លីៗងាយយល់បាទអញ្ចឹងយើងឃើញបាទអញ្ចឹងសរុបទៅនេះគឺជាតម្លៃដែលយើងផ្ដោតសំខាន់នៅក្នុងមេរៀនហ្នឹងសម្រាប់ថ្ងៃហ្នឹងបាទយើងបានគុយយើងបាន P យើងបាន S ណាអូខេបាទហើយទៅលើផ្នែកផ្សេងទៀតខ្ញុំគិតថាខ្ញុំនឹងបញ្យល់បន្ថែមទៀតនៅក្នុងមេរៀនបន្ទាប់បាទឲ្យកាន់តែស៊ីជម្រៅហើយ detail ទៅលើការប្រើប្រាស់ form នេះហើយនឹង parameter នៅក្នុង form នេះថាតើអាណាយើងគួរដាក់របៀបម៉េចរៀបយ៉ាងម៉េចឲ្យវាត្រូវទៅតាមគោលការណ៍បច្ចេកទេសអញ្ចឹងណាបាទអញ្ចឹងដោយសារជាមេរៀនដំបូងខ្ញុំចង់បង្ហាញអត់ឲ្យវែងពេកបាទចង់ឲ្យខ្លីៗចូលទៅដល់ចំណុចស្អីដែលជាមេតិការបស់យើងអញ្ចឹងខ្ញុំបាទសរុបឡើងវិញបាទអញ្ចឹងនៅក្នុងនេះយើងរក P យើងរក S យើងរកគុយបាទយើងឃើញនៅក្នុង cloud នេះគឺ base ទៅតាម basic របស់យើងណារូបមន្តនេះទាំងអស់អញ្ចឹងណាបាទអញ្ចឹងខ្ញុំគិតថាយើងទាំងអស់គ្នាងាយនៅក្នុងការមើលឲ្យយល់បាទមើលយល់ហើយបើសិនជាមានសំណួរមានចម្ងល់អីមានការសពេចសពិលអីអាច comment ហើយអាចចូលទៅក្នុង YouTube channel របស់ខ្ញុំក៏បានដែរ YouTube channel របស់ខ្ញុំគឺអាច search បាន360 MEP design ហ្នឹងហើយយើងនឹងឃើញមានវីដេអូនៅក្នុងនោះហើយខ្ញុំចែកវាជា category ដើម្បីឲ្យអ្នកមើលងាយស្រួលក្នុងការស្វែងរកមេរៀនណាដែលខ្លួនយើងចាប់អារម្មណ៍ទៅតាម discipline MEP អញ្ចឹងណាបាទអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងសម្រាប់ការចែកចាយហើយខ្ញុំសង្ឃឹមថានេះជាវីដេអូដំបូងផងអញ្ចឹងសូមជួយ like ជួយ share ហើយនឹងអាចជួយចូល view នៅក្នុង channel YouTube ហើយអាចជួយ subscribe ដើម្បីទទួលបានមេរៀនផ្សេងទៀតច្រើនដែលខ្ញុំនឹងផុសជាបន្តទៅតាមពេលវេលាដែលខ្ញុំមានអញ្ចឹងណាបាទអញ្ចឹងបាទអរគុណច្រើនហើយ enjoy មេរៀនទាំងអស់គ្នាហើយមាន comment អីអាចបាទឆាតសួរខ្ញុំបានបាទអរគុណច្រើន